ាទសូមជម្រាបសួរទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនសុភ័ត្រាសូមស្វាគមន៍មកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះបាទនៅក្នុងថ្ងៃនេះយើងនឹងមានព័ត៌មានសំខាន់ៗទាំងក្នុងប្រទេសក្នុងតំបន់និងទូទាំងសកលលោកបាទកំឲ្យខាពីយូសូមអញ្ជើញតាមដានទស្សនាដូចតទៅសមាគមទីភ្នាក់ងារទេសចរកម្ពុជាស្នើឲ្យប្រតិបត្តិការនៅក្នុងវិស័យទេសចររួមសហការគ្នាក្នុងគ្រានៃវិបត្តិជំងឺ COVID-19 ដោយត្រូវអនុវត្តនៅវិធានការណែនាំរបស់រាជរដ្ឋាភិបាលដើម្បីទប់ស្កាត់កំចាត់នៅមេរោគ COVID-19 និងត្រូវអត់ធ្មត់រក្សាអាជីវកម្មដែលធ្លាប់មានឲ្យបន្តប្រតិបត្តិការដោយមិនត្រូវបោះបង់អាជីពមួយនេះឡើយលោកស្រីឆៃស៊ីវលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានគូបញ្ជាក់ប្រាប់ PNN នៅថ្ងៃនេះថាស្ថិតក្នុងអំឡុងនៃវិបត្តិមេរោគ COVID-19ប្រតិបត្តិការនៅក្នុងវិស័យទេសចរមេតាចូលរួមសហការគ្នាអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលនិងសូមកំបាក់ទឹកចិត្តនិងត្រូវត្រៀមខ្លួនជានិច្ចដើម្បីទទួលភ្ញៀវទេសចរខណៈដែលបច្ចុប្បន្នរាជរដ្ឋាភិបាលកំពុងសម្លឹងមើលពីលទ្ធភាពបើកអាជីវកម្មឡើងវិញបន្ទាប់ពីចាក់វ៉ាក់សាំង COVID-19 គ្រប់ដណ្ដប់ពេញលេញលោកស្រីបញ្ជាក់ថាប្រតិបត្តិការនៅក្នុងវិស័យទេសចរមិនត្រូវបោះបង់អាជីពរបស់ខ្លួនចោលនោះឡើយហើយត្រូវតែត្រៀមខ្លួនទុកជាមុននៅពេលដែលស្ថានភាពវិលទៅរកភាពល្អឡើងវិញបើទោះបីជាបច្ចុប្បន្នរីករាលដាលនៃជំងឺនៅតែមានក៏ដោយចុះយើងបានមើលឃើញនៅពន្លឺល្អឡើងវិញខ្លះខ្លះដែរតាមរយៈការចាក់វ៉ាក់សាំងបាននឹងកំពុងចាក់ជូនដល់ប្រជាពលរដ្ឋកម្ពុជានិងបាននាំចូលមកជាបន្តបន្ទាប់និងទន្ទឹមប្រទេសផ្សេងផ្សេងទៀតក៏មានវ៉ាក់សាំងនេះផងដែរអំពីនិយោឲ្យម្ចាស់ជីវកម្មទាំងអស់ហ្នឹងសូមឲ្យប្រមូលស្មារតីឡើងវិញឲ្យទប់ទល់ទាំងអស់គ្នាសូមឲ្យរក្សានៅជីវកម្មដែលធ្លាប់មានអញ្ចឹងណាព្រោះថារាជរដ្ឋាភិបាលក៏កំពុងតែដបដៃដបជើងសម្លឹងមើលទៅលទ្ធភាពនៃការដាក់ឡើងវិញផងដែរហើយជាពិសេសសម្ដេចនាយកក៏បានប្រកាសថានឹងពន្យារការចាក់វ៉ាក់សាំងហ្នឹងធ្វើម៉េចឲ្យបានគ្រប់10លានអ្នកហ្នឹងប្រជាពលរដ្ឋក្នុងស្រុកហ្នឹង10លានអ្នកនៅក្នុងដំណាច់ខែវិច្ឆិកាចាអញ្ចឹងយើងមើលឃើញតែពន្យារនៃការបើកឡើងវិញពន្យារនៃការរួចផុតពីការរីករាលដាលហ្នឹងវាមានច្រើនចាអញ្ចឹងបើវាក់សាំងមានការពន្យារអញ្ចឹងហើយយើងអាចមានលទ្ធភាពនៅក្នុងការបើកទទួលភ្ញៀវឡើងវិញឆាប់ឆាប់នេះដែរហើយចាជាក់ស្ដែងយើងមើលទៅភូកេតហ្នឹងក៏ឃើញកំពុងតែបើកដែរថ្ងៃនេះចាអញ្ចឹងយើងសិក្សាមើលហើយអាជីវកម្មដែលតាក់ទងនឹងទេសចរយើងត្រូវមានភាពអត់ធ្មត់បន្តិចចាដើម្បីយើងត្រៀមខ្លួននៅពេលណាដែលស្ថានភាពប្រសើរឡើងនៅពេលណាដែលវាក់សាំងយើងអាចចាក់បានដោយផែនការរបស់ដាក់យុហើយគឺយើងអាចបើកបានហើយចឹងអ្វីៗវានឹងប្រសើរឡើងវិញចឹងនៅពេលនេះគឺមានតែការអត់ធ្មត់បន្តិចចាយើងអត់ធ្មត់ហ្នឹងវាគិត2ឆ្នាំហើយឥឡូវថែមបន្តិចទៀតចាចឹងសូមឲ្យមានការរួមគ្នារក្សានៅវិជាជីវៈមួយនេះឲ្យបានគត់មុតដើម្បីយើងឈានទៅដល់ការបើកឡើងវិញការស្ដារឡើងវិញនៃអាជីវកម្មនៅក្នុងវិស័យទេសចរចា៎លោកស្រីឆៅសៀមលីនបានបញ្ជាក់យើងមានជំនឿចំពោះវ៉ាក់សាំង COVID-19 ដូច្នេះប្រតិបត្តិការទាំងអស់គួរតែត្រៀមខ្លួននិងសិក្សាលើតំបន់ថ្មីថ្មីដែលទើបតែមានការរៀបចំនិងតំបន់ដែលមានការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ផ្លូវទៅដល់ទីតាំងនោះក៏ដូចជាសេវាកម្មថ្មីថ្មីដែលទើបតែបានបង្កើតឡើងបន្ថែមលើសពីនេះយើងត្រូវសិក្សាអំពីទីផ្សារគោលដៅទេសចរធំធំមានប្រទេសចិននិងឥណ្ឌាដែលថានឹងអាចចូលមកកម្ពុជាមុនគេក្រោយវិបត្តិមេរោគ COVID-19 ផុតរលត់ទៅវិញសូមជម្រាបជូនផងដែរថាក្រសួងទេសចរបាននឹងកំពុងតែមានផែនការរៀបចំសិក្សាលទ្ធភាពទទួលភ្ញៀវទេសចរដែលមានវ៉ាក់សាំងបង្ការជំងឺ COVID-19 រួចមកដើរកំសាន្តក្នុងប្រទេសកម្ពុជាហើយចំពោះផែនការនេះទំនងជាអាចចាប់ផ្ដើមអនុវត្តបាននៅក្នុងត្រីមាសទី4ឆ្នាំ2021នេះប្រសិនបើមិនមានការប្រែប្រួលនោះទេអ្នកជំនាញទេសចរបញ្ជាក់ថាជាក្តីរំពឹងសម្រាប់ការមកដល់នៃភ្ញៀវអន្តរជាតិជាកញ្ចប់ក្រោយពីគម្រោងនេះត្រូវបានចាប់ផ្ដើមអនុវត្តគឺកម្ពុជាសម្លឹងមើលទីផ្សារណាដែលមានហានិភ័យទាបប៉ុណ្ណោះក្នុងនោះទីផ្សារចិនក៏ជាទីផ្សារដែលមានអតិភិបមួយដែរសម្រាប់កម្ពុជាខណៈពេលនេះប្រជាជនចិនមានអត្រាចាក់វ៉ាក់សាំងខ្ពស់ជាងគេ